រាបសួរបងប្អូនទាំងអស់គ្នាតោះឥឡូវវីដេអូនេះគឺជាវីដេអូទី1ដែលយើងចាប់ផ្ដើមរៀនភាសាចិនអញ្ចឹងមិនថាភាសាចិនមិនថាភាសាខ្មែរមិនថាភាសាអីទេថៃក៏ដោយកូរ៉េក៏ដោយអង់គ្លេសក៏ដោយគឺដំបូងគឺសំខាន់ណាស់គឺព្យញ្ជនៈស្រៈហើយមុននឹងបងមកចូលរៀនមួយខ្ញុំក៏ខ្ញុំបានឲ្យបងបងកត់ហើយតាំងពីម្សិលមិញម្សិលមួយថ្ងៃណាថាដើម្បីធ្វើម៉េចអានភាសាចិនចេញអញ្ចឹងដូចខ្មែរយើងអញ្ចឹងខ្មែរយើងកាលយើងទៅរៀនដំបូងគឺគ្រូអត់មានបរៀនអីនិយាយអីអីអត់ទេគឺបង្រៀនកខនិងស្រៈអស្រៈអាបើយើងចេះកខបូកស្រៈអស្រៈអាគ្រូមិនទៅសេឲ្យមើលគ្រូមិនអានឲ្យស្ដាប់គ្រូមិនប្រកបឲ្យមើលយើងចេះប្រកបដោយខ្លួនឯងពីព្រោះថាយើងបានរៀនជួយអ្នកស្រៈកខស្រៈអស្រៈអានឹងឆ្អិនហើយមិនថាអង់គ្លេស ABC ក៏ដោយគេចាប់ផ្ដើមរៀនដំបូងគឺ ABC នឹងឯងចឹងត្រឡប់មកភាសាចិនយើងវិញបើសិនជាយើងចង់ចេះប្រកបចង់ចេះស្ដាប់ចង់ចេះអានចង់ចេះមើលអក្សរគឺអត់មានត្រូវអង្គុយទៅអានតាមគ្រូទេគ្រូអានថាមិនចេះតែអានតាមគ្រូអត់ទេត្រូវតែបើយើងអត់រៀនអាហ្នឹង OK យើងថាតាមបានតែយើងឈ្មោះថាសិស្សយើងឈ្មោះថារៀនយើងត្រូវតែរៀនឲ្យចេះពិតប្រាកដឲ្យចេះច្បាស់លាស់តាំងពីចុះអ្នកស្រៈឡើងទៅរហូតដល់អាចនិយាយស្ដាប់បានបកប្រែបានមើលអក្សរបានអញ្ចឹងឥឡូវជំហានដំបូងជំហានទី1ដែលយើងចាប់ផ្ដើមរៀនអនឡាញក៏ដូចខ្ញុំរៀនផ្ទាល់អញ្ចឹងដែរអញ្ចឹងដំបូងគឺយើងចាប់ផ្ដើមជាមួយនឹងព្យញ្ជនៈស្រៈដោយសារបងប្អូនអត់បានសៀវភៅទេអញ្ចឹងគឺខ្ញុំចម្លងឲ្យទាំងអស់ប៉ុន្តែបើបងបងបានសៀវភៅហើយគឺយើងបើកមកទំព័រទី24ផ្ទៀងជាមួយនឹងសៀវភៅយើងដដែលមកទំព័រ24 24ជួយអ្នកអញ្ចឹងឥឡូវយើងចូលមកតនកម្មតនការយើងចូលរៀនជួយអ្នកសិនអញ្ចឹងមុននឹងចូលរៀនជួយអ្នកក៏ខ្ញុំឲ្យកត់ហើយណាបងបងដើម្បីរៀនភាសាចិនចេញដើម្បីអានភាសាចិនបានដើម្បីអានភាសាចិនបានត្រូវយកជួយអ្នកចិនបូកជាមួយនឹងស្រៈចិនហើយមើលពាក្យនោះស្ថិតនៅក្នុងសំឡេងមួយណាអានពាក្យនោះទៅជាសំឡេងមួយនោះក្នុងភាសាចិនសំឡេងមាន4សំឡេងសំឡេងទី1អានេះសញ្ញាសំឡេងទី1គឺបែបនេះក្នុងសៀវភៅមានណាពេលយើងយកទៅក្នុងសៀវភៅកន្លែងនេះទៅទំព័រទី29ពណ៌29សញ្ញាសំឡេងសញ្ញាសំឡេងទី1សញ្ញាសំឡេងទី2សញ្ញាសំឡេងទី3សញ្ញាសំឡេងទី4អញ្ចឹងត្រឡប់មកនេះសញ្ញាសំឡេងទី1មានថាជនជាអ្នកចិនបូកជាមួយនឹងស្រៈចិនដើម្បីអានបានជនអ្នកចិនបូកជាមួយស្រៈចិនសំឡេងទី1អានស្មើហើយស្រាលសំឡេងទី2ជនអ្នកចិនបូកស្រៈចិនសំឡេងទី2អានស្រាលរួចបង្អស់វែងសំឡេងទី3ជនអ្នកចិនបូកស្រៈចិនអានទម្លាក់សំឡេងរួចបង្អស់វែងបន្តិចសំឡេងទី4ជនអ្នកចិនបូកស្រៈចិនអានសង្កត់ធ្ងន់ឬក៏ខ្លាំងខ្លាំងដូចនឹងអឺខ្មែរសញ្ញាបន្តឧទាហរណ៍ថាលើឧទាហរណ៍ថាអាអាស្រីទី1ស្រីទី1ស្មើអាអឺសុំទោសអាចចេះមកស្រួលយល់អញ្ចឹងគេថាយកជួយអ្នកចិនបូកជាមួយនឹងស្រៈចិនជួយអ្នកចិនបូកជាមួយស្រៈចិនអញ្ចឹងជួយអ្នកចិនបូកជាមួយស្រៈចិនគឺបែបនេះឧទាហរណ៍ខាងក្រោមដូចគ្នានៅក្នុងសៀវភៅនេះជួយអ្នកចិនបូកជាមួយស្រៈចិន B នេះជាជួយអ្នកចិននេះបើយកចេះអង់គ្លេសកុំខ្វល់យើងមើលគេសេបែបហ្នឹងមកចំណាំថាអាគូបែបហ្នឹងមកបើយើងចេះអង់គ្លេសមកថា B ត្រូវទេចាអញ្ចឹងជួយអ្នកចិនអានថាពបូកស្រៈអានេះជាលឺប្រាប់សិននេះគាត់ដល់បូកស្រៈអាពបូកនឹងអាប៉ាអញ្ចឹងគេប្រាប់ថាវាមានសំឡេងចឹងមកពាក្យនឹងស្ថិតក្នុងសំឡេងទី1នេះក្នុងសៀវភៅគេមានដាក់ឲ្យយើងមើលក្នុងសំឡេងទី1អានស្មើប៉ាទី2អានប្អូវែងប៉ាទី3ប្អូវែងតម្លាក់សំឡេងប៉ាទី4អានសង្កត់ក្នុងខ្លាំងខ្លាំងចេញប៉ាអញ្ចឹងអាសញ្ញាសំឡេងហ្នឹងបើសិនយើងអត់តន់យល់យើងរៀនតែមកទឹកអីយល់ហើយប៉ុន្តែត្រូវតែច្បាស់ថាភាសាខ្មែរតែជួយអ្នកបូកស្អាតអានទៅត្រុយតែម្ដងតែភាសាចិនអត់ទេជួយអ្នកបូកស្អាតត្រូវតែមានសំឡេងទី1ទី2ទី3និងទី4ពាក្យណាអក្សរណាសលេងណាយើងត្រូវអានសលេងហ្នឹងបើគេអានខុសសលេងខុសន័យហើយប្រហែលជាបងប្អូនខ្លះក៏អត់តន់យល់ទេសលេងនេះមានន័យមិនសលេងនេះមានន័យខ្ញុំនឹងធ្វើវីដេអូបញ្ជាក់បន្ថែមរហូតដល់បងប្អូនយល់កុំភ័យឥឡូវចាប់ដើមចូលរៀនជួយអ្នកចិនទាំងអស់គ្នាចឹងជួយអ្នកចិនពាក្យថាជនជាអ្នកគេអានថាសឹងមូខ្ញុំអត់ដាក់ឯងដោយសារតែបងបងអត់តន់ចេះអញ្ចឹងខ្ជិលដាក់ចាំទៀតនឹងចេះឯងតែម្ដងពេលយើងចេះជួយអ្នកស្រាក់តែបើយើងមានសៀវភៅបើកមកទំព័រទី24តែបើមកអត់មានសៀវភៅគឺចម្លងចូលសិនកុំឲ្យខាតពេលវេលាតោះយើងរៀនអានទាំងអស់គ្នាចឹងត្រូវតែដឹងតែដដែលដើម្បីអានភាសាចិនចេញត្រូវយកចេញអ្នកចិនបូកជាមួយនឹងស្រៈចិនហើយមើលពាក្យនោះស្ថិតនៅក្នុងសំឡេងមួយណាអានពាក្យនោះទៅជាសំឡេងមួយនោះហ្នឹងត្រូវតែច្បាស់ត្រូវតែឆ្អិនត្រូវតែចាំត្រូវតែទិញឲ្យឆ្អិនឲ្យដូចកខខ្មែរខ្មែរក៏ដោយតែរៀនបងកខស្អស្អាហ្នឹងឯងមិនរៀនអានសរសេរអានប្រកបអីទេអត់ទេចេះកខស្អស្អាគ្រូមិនអានស្ដាប់គ្រូមិនសរសេរមើលគ្រូមិនប្រកបមើលក៏ចេះដូចខ្លួនដល់ខ្លួនឯងចឹងត្រឡប់ភាសាចិនក៏ដូចគ្នាតោះឥឡូវកុំឲ្យខាត់ពេលយូរចាប់ផ្ដើមអានទាំងអស់គ្នាអានតាមខ្មែរនេះបងពផមហ្វតធនលកខហជីឈីស៊ីจืឈឺសឺយឺឬក៏រឺជឺឈឺសឺអ៊ីអ៊ូអញ្ចឹងយើងអានម្ដងទៀតតោះពផមហ្វតធនលកខហជីឈីស៊ីจืឈឺសឺយឺឬក៏រឺជឺឈឺសឺអ៊ីអ៊ូចាបបាអានឡើងនេះបន្តិចអានឡើងនេះសិត H C H S H ចាសិត H C H S H ហ្នឹងសិតធម្មតា C ធម្មតា S ធម្មតាកន្លែងនេះហៅថាអានយើងឧទាហរណ៍ថាអានោះខ្ញុំមានវីដេអូខ្ញុំបញ្ជាក់វីដេអូថែមទៀត ឧទាហរណ៍ថានេះដាតយើងកន្លែង C H S H C H នេះអឺសត្វ H C H S A ហ្នឹងអានេះដាតយើងអញ្ចឹងដាតយើងនេះដាតយើងយើងមកឲ្យរៀងកោងឡើងលើឧទាហរណ៍នេះជាដាតយើងកោងឡើងលើបុកជាមួយធ្មេញមកជឺឈឺឈឺកន្លែងនេះកន្លែងអានដាអាកន្លែង C H S H សត្វ H ហ្នឹងយើងយកដាតយើងបុកមួយធ្មេញឲ្យអស់រៀងវែងដល់ពេលអានេះមិនបាច់ទេធម្មតាដាតមកធ្មេញធម្មតាហើយមិនបាច់ប្រអស់វែងទេចាំមើលជឺឈឺឈឺដល់ពេលអានេះធម្មតាយឺឬអានេះអានមកអានស្មើមិនបាច់បោះមិនបាច់បុកអីទេមិនបាច់អស់វែងទេជឺឈឺស៊ឺចឹងស្ដាប់ទៅនេះអា3នេះហើយនឹង3នេះជឺឈឺស៊ឺដូចគ្នាគាត់ថាអាមានសត្វ H C H S H យើងអាននឹងដាតបុកមួយផ្សេងកោងនៅលើប្រអស់វែងឈឺឈឺឈឺអានេះអានធម្មតាយឺឬក៏ឬធម្មតាអានេះមកជឺឈឺស៊ឺ E U រួចបាត់អញ្ចឹងកន្លែងណាដែលមិនយល់កន្លែងណាអានមិនចេញកន្លែងណាឆ្ងល់ក្នុងសភៅយើងគឺមាន QR code សំឡេង scan យើង scan ពុបចិនអានឲ្យស្ដាប់តែម្ដងនេះគឺយើងជួយចិត្តចិនអានគ្រប់ស្លឹកគ្រប់ទំព័រគ្រប់មេរៀនទិញ license QR បញ្ចូលសំឡេងចិនយើងគ្រាន់តែ scan មកគេអានឲ្យស្ដាប់តែម្ដងតោះអានម្ដងទៀតដើម្បីបញ្ចប់ជួយអ្នកទាំងអស់គ្នាហើយច្រឡងចូលហើយរៀនម្ដង5ម្ដង5ម្ដង5មួយថ្ងៃ5ក៏បាន4ក៏បានធ្វើឲ្យចាំមួយឲ្យច្បាស់ទៅមួយទៀតថ្ងៃហ្នឹងថ្ងៃទី1យើងដាក់គោលដៅថាយក4ឬក៏យក5ស្អែកថ្ងៃទី2ដាក់បន្តបន្តតទៅណាតោះឥឡូវអានទាំងអស់គ្នាពណ៌ភ័មួហ្វតើធនលកខហជីឈីស៊ីជឺឈឺសឺយឺឬក៏ឬជឺឈឺសឺអ៊ីអ៊ូមករៀនដាក់គោលដៅខ្លួនឯងណារៀនហើយបើមិនអនុវត្តស្មើនឹងអ្នកមិនបានរៀនរវល់តិចរវល់ច្រើនអ្នកណាក៏រវល់ដែរប៉ុន្តែបើយើងចង់ចេះបើយើងចង់ច្បាស់បើយើងចង់អឺដល់គោលបំណងគោលដៅរបស់យើងយើងត្រូវតែប្រឹងឆ្លៀតពេលរវល់យប់រៀនថ្ងៃរវល់ថ្ងៃរៀនយប់អ្នកណាក៏រវល់ដែរតែបើចង់ចេះត្រូវតែឆ្លៀតហើយបើសិនជាយើងឆ្លៀតយើងប្រឹងបានណាទោះបីជាគេថាពិបាកគេរៀនមិនចេះគេធ្វើមិនបានតែយើងធ្វើបានយ៉ាងរលូនហើយយ៉ាងស្រួលចង់សង្ឃឹមតែបងបងហៅខ្ញុំថាជាគ្រូហើយយើងប្រឹងទាំងអស់គ្នាចេះទាំងអស់គ្នាដល់គោលដៅទាំងអស់គ្នាចឹងវីដេអូជួយអ្នកតែប៉ុណ្្នឹងទេបងបងយើងចាំរៀនប្រកបពាក្យទៀត។